បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានវីដេអូហួសចិត្តមួយគឺព្រលឹមឡើងគឺបើកទូទស្សន៍មកគឺឃើញបាទឃើញព័ត៌មានបងប្អូនពលករខ្មែរយើងហ្មងបាទគឺគាត់បើកឆាកប្រយុទ្ធគ្នានៅមុខក្លឹបបាទហើយត្រូវបានប៉ូលីសការ៉េចាប់បាន5នាក់បាទ5នាក់ហើយជនរងគ្រោះនោះគឺម្នាក់ទៀតបាទហើយបាទការពីយកថ្ងៃសៅរៀបភ្លឺហើយចូលថ្ងៃអាទិត្យហើយម៉ោង 3:50 នាទីព្រឹកហើយបងប្អូនបាទគឺបងប្អូនយើងគាត់ចេញពីក្លឹបមកគាត់បើកឆាកប្រយុទ្ធគ្នានៅមុខក្លឹបហ្នឹងហើយប៉ូលីសការ៉េក៏ចាប់បានជនបង្ក5នាក់បាទ5នាក់ដែលមានអានេះអាវុធផុសគាត់បងប្អូនមានដំបងមានដបមានកៅអីអញ្ចឹងបាទហើយមានជនក្នុងគ្រួសារម្នាក់ថាត្រូវរបួសក្បាលធ្ងន់ធ្ងរបាទហើយជនក្នុងគ្រួសារអាយុប្រហែលជា40ឆ្នាំហើយបាទមិនដឹងថាពួកគាត់ចិត្តអីទេបាទថ្ងៃសម្រាកថ្ងៃអីបើថាយើងចូលចិត្តកំសាន្តអីចឹងយើងទៅលេងទៅបងប្អូនបាទទៅលេងហូបចុកសុវាយទៅបងប្អូនសើខ្មែរដូចគ្នាសោះហើយយើងមកឆ្លោះទៅខ្មែរគ្នាឯងហើយព្រលឹមឡើងលេងបើកលេងបើកទូទស្សន៍មកលេងឃើញព័ត៌មានប៉ូលីសការ៉េចេញមកអញ្ចឹងហើយលេងដាក់តុងជាតិខ្មែរមកប៉ុណ្ណាណីអញ្ចឹងបាទហើយបងប្អូនមើលទៅនេះវីដេអូវីដេអូដែលគេផ្សាយតាមទូទស្សន៍គេចាប់បានតាមកាមេរ៉ាសុវត្ថិភាពបងប្អូនបាទបើយើងមិនអាណិតខ្លួនឯងក៏យើងអាណិតនោះអ្នកថ្មីថ្មីដែលគ្នាចង់មកធ្វើការនៅប្រទេសការ៉េនោះបើយើងធ្វើតែអញ្ចឹងហើយសយនឹងអ្នកក្រោយក្រោយនឹងគ្នាមិនធ្លាក់ឈ្មោះមិនអីអញ្ចឹងណាបាទហើយចាណាឡើងវិញបងប្អូនណាឈប់ធ្វើចឹងទៅយើងកុំធ្វើចឹងមកយើងចំណាយពេលឆ្ងាយពីគ្រួសារពីអីមកយើងខំប្រឹងធ្វើការទៅរលុយទាំងអស់គ្នាទៅខ្ញុំសោកស្ដាយមែនទេតែឃើញវីដេអូឃើញព្រលឹមឡើងឃើញព័ត៌មានចឹងចឹងអីគឺអត់សុវ័យចិត្តជាមួយបាទវីដេអូមានប៉ុណ្ណឹងបងប្អូនមកជម្រាបលា